បាទជម្រាបសួរបាទមានខ្ញុំមានព័ត៌មានមួយដែលចង់ចែករំលែកជូនអ្នកទាំងអស់គ្នាឲ្យបានស្ដាប់កំសាន្តបាទឥណ្ឌូនេស៊ីបានប្រកាសអាសន្នក្រោយភ្នំភ្លើងផ្ទុះបាញ់ផេះជាង7គីឡូម៉ែត្របាទបាទឥណ្ឌូនេស៊ីបាទឥណ្ឌូនេស៊ីបានប្រកាសអាសន្នចំពោះជើងហោះហើរទាំងអស់ក្រោយភ្នំភ្លើងស៊ីណាបាំងបាទនៅលើកោះសុម៉ាត្រាបានផ្ទុះកាលពីថ្ងៃច័ន្ទនេះបាទនេះគឺជាទិដ្ឋភាពភ្នំភ្លើងបាទគឺបាញ់កម្ពស់រហូតដល់7គីឡូម៉ែត្រដល់បាទយោងតាមសេចក្តីរាយការណ៍ជូនដំណឹងរបស់ឥណ្ឌូនេស៊ីបានដឹងថាភ្នំភ្លើងនេះបង្កឲ្យមានការបង្កអាសន្នកម្រិតខ្ពស់បំផុតដោយសារតែមានការបាញ់ផេះរហូតដល់ទៅកម្ពស់7,266ម៉ែត្រដែលជាការផ្ទុះដ៏ធំបំផុតប្រចាំឆ្នាំលើសពីនេះទៅទៀតតំបន់ជុំវិញភ្នំភ្លើងត្រូវបានបិទអស់រយៈពេលជាច្រើនឆ្នាំមកហើយបាទដោយសារតែភ្នំភ្លើងមានសកម្មភាពជាញឹកញាប់បាទអ្នកនាំពាក្យទីស្នាក់ការបាទភ្នាក់ងារបាទអ្នកនាំពាក្យភ្នាក់ងារក្រមហន្តរាយឥណ្ឌូនេស៊ីបាទបានគឺលោកស៊ូតូប៉ូពោវណូក្រហូបាននិយាយថាការផ្ទុះបានចាប់ផ្ដើមនៅឡើងវិញបាទចាប់ផ្ដើមនៅថ្ងៃច័ន្ទបាទនៅព្រឹកថ្ងៃច័ន្ទដោយមានការរញ្ជួយដីជាច្រើនលើកនិងបានខ្ទាតដុំថ្មតូចៗនៅជុំវិញភូមិជិតនោះផងដែរបាទនេះគឺជាសកម្មភាពភ្នំភ្លើងផ្ទុះបាទមានផេះរបស់វាគឺប៉ាងទៅលើផែនដីមានន័យថាប៉ាងទៅអាកាសលហូទៅដល់7គីឡូម៉ែត្រឯណោះបាទនេះគឺខ្លាំងមែនតើបាទគឺបាញ់ពេញមេឃតែម្ដងបាទឃើញសំណាងដែរប្រទេសខ្មែរយើងគឺអត់មានបន្ទុះព្រំភ្លើងនៅយើងមើលវីដេអូទាំងអស់គ្នា An active volcano on the Indonesian island of Sumatra erupted Monday morning sending a gigantic cloud of ash into the air. Mount Sinabung is just one of three erupting volcanoes in Indonesia right now. There are more than 120 active volcanoes in Indonesia. The island nation is near the Pacific Ring of Fire, an area in the Pacific Ocean that is prone to volcanic activity and earthquakes. No one was injured in the eruption, but small rocks were still showering surrounding districts 9 hours. បាននេះអ្នកព័ត៌មានគាត់បានចុះយកផ្ទាល់របស់ព័ត៌មាន New C បាទបាទប្រទេសខ្មែរយើងគឺអត់មានភ្នំភ្លើងទេតែបើតាមមើលខេត្តមួយចំនួនដែលមានដីក្រហមណាបាទដីក្រហមគឺបានមកពីការបន្ទុះភ្នំភ្លើងអញ្ចឹងរាប់លានឆ្នាំមុនខ្ញុំគិតថាស្រុកខ្មែរយើងមានភ្នំភ្លើងខ្ទុះបាទប៉ុន្តែភ្នំភ្លើងនឹងខ្ទុះរួចហើយបាទអញ្ចឹងណាព្រោះនៅពេលដែលភ្នំភ្លើងខ្ទុះវាធ្វើឲ្យមានន័យថាភ្នំភ្លើងបាទភ្នំភ្លើងដូចភ្លើងភ្នំយើងធម្មតាប៉ុន្តែវាមានសិលាម៉ាក់ម៉ាដែលភ្នំភ្លើងគឺសិលាម៉ាក់ម៉ានឹងគឺផុសចេញពីស្នូផែនដីណាបាញ់ទម្លុះមកផ្ទៃផែនដីនៅពេលដែលវាឡើងក្តៅខ្លាំងបាទអញ្ចឹងវាធ្វើឲ្យប្រតិកម្មអាសិលាម៉ាក់ម៉ាយើងណា
យើងធ្លាប់សិក្សានៅវិទ្យាល័យយើងដឹងហ្នឹងម៉ាក់ម៉ាហ្នឹងវាក្តៅខ្លាំងរាប់ពាន់អង្សាអញ្ចឹងទៅវាធ្វើឲ្យមានសកម្មភាពខ្លាំងជាមួយនឹងផ្ទៃផែនដីយើងដល់អញ្ចឹងវាកើតជាទូលទូលយូរយូរខ្លាចជាភ្នំដល់រាប់រយឆ្នាំទៀតទៅបានភ្នំភ្លើងហ្នឹងវាដល់ពេលដែលត្រូវផ្ទុះអញ្ចឹងផ្ទុះហ្នឹងគឺបាញ់វាបាញ់ភ្លើងចេញពីកំពូលភ្នំណាឡើងទៅលើអាកាសហើយផ្សែងវាគឺច្រើនគីឡូម៉ែត្រដូចភ្នំភ្លើងនេះគឺរហូតដល់7គីឡូម៉ែត្របាទហើយឆេះព្រៃបាទពេលភ្លើងវាចេញមកគឺឆេះព្រៃឆេះអីចឹងទៅហើយទៅក្នុងទឹកអីអាចរីងទឹករីងអីចឹងទៅណាហើយបាទធ្វើឲ្យដីនៅតំបន់ហ្នឹងបន្ទាប់ពីភ្នំភ្លើងនឹងត្រជាក់ទៅធ្វើឲ្យដីតំបន់ហ្នឹងវាប្រពណ៌ក្រហមណាដែលផ្ដល់ផលប្រយោជន៍ដល់ការដាំដុះបាទអានេះគឺជាការវិវត្តរបស់ភ្នំភ្លើងបាទវាមិនទឹកឆ្នាំទេបាទភ្នំភ្លើងមួយមានអាយុរាប់រយឆ្នាំឯណោះបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាហើយកុំភ្លេចចុច Subscribe នេះមួយផងដើម្បីទទួលបានវីដេអូថ្មីៗអរគុណជួបគ្នានៅវីដេអូក្រោយបាទ